បិទបើទូសូមអើយពៀនបងគឺជាពៀនបិទបងស្រលាញ់ខ្លៃពីដងហើយថ្ងៃចុងជួបជុំហូចាអូនគឺជាបងផាដែលបងស្មើគូពីបំពេមានតែចិត្តស្មើពិតមួយជីវិតមានតែបងឲ្យលោកមួយអត់
យៈប្រតាំងព្រូតមៀងកលៀងបបតបតិមៀហាយៈមេតរវណកានេកវៈធម្មចេតេភំយាចាយានទេវៈចលកលវសមេយៈខកន្ធាបនេកតតន្តាសន្តកេយៈមុនិវរវចនៃសាធវៈមេសនន្តធម្មេសវនកាអាយំបតន្តាធម្មេសវនកាឡោអាយតោសម្មាសម្ពោធាសនមោតាសភិគវតោអរហតោសម្មាសម្ពោធាសពុទ្ធិហសរណៃកេឆាត្រយំបពោធាសរណៃកេឆាមិតតញ្ញាសតសហសានិណមេមិសរសាអហន្តសៃធម្មញ្ញសង្ខញ្ញអតរនិណមេមេហៃនមការានុភវេណហំវាសាពេឧបាទវេអនេកអន្តរាយាភវនាសន្តអសេសតោសម្ពោធិបញ្ញបញ្ញសញ្ញយតវេសតសហសកតសសតសហសានិណមេមិសរសាអហន្តសៃធម្មសង្ឃាចារតរនិណមេមេហៃនមការានុភវេណហន្តាសាពេឧបាទវេអនេកអន្តរាយាភវេណសន្តអសេសតោសម្ពោធេណវតរសតេអតិចតាលេសសហសកេវិសតសតសហសានិណមេមិសរសាអភវភវេកាភវេកន្តិជាតេងអភិណេកមណេមតាសេលចាកវាទេវតាយាសានាមភោតានវិធម្មយេកាបមន្នរធិបេសបរតលលាខេតថាកតានទេវមនោសពយិតានពោធាយាសានភិវតោយាខានេវតាសេតិបានសណៃយាសានៃនិយោហានបរាជិតាមេរសេនាភិកន្តាចាកវិសាទិបាយាបានាឫសាថានាហិតានបាននាមេសរៃទិតមតិតេរណាសមាតាសភិកវតោអរហតោសម្មាសម្ពោធិសត្វតានសមាបរិសលក្ខណានភិវេណាសៃចានចាញ្ញានានភិវេណអន្តន្តសតមបារមិតានភិវេណទ្យាសបបារមិតានភិវេណទ្យាសបរមាតបារមិតានភិវេណសៃសមៃនភិវេណពោធិនភិវេណធម្មានភិវេណសង្ឃានភិវេណតេជានភិវេណអាធានភិវេណបលិយានភិវេណជាសិជាតិនាងកលែបរាជរបាលៃកេសីសេបទេបោខរេវសេកេសាពធានាងអាកបតោអាសនកតតសមាកលែសោភិតាសហរតសិកណោសមហតោព្រះមចារីសុរតេកណាងកាយកម្មវិជ្ជកម្មបតេកណាមតេកណាមនោកម្មបរិតិទេវតេកណាបតេកណានិកាថ្វាយអផន្តោទេបាទហើយចង្រៃទៅពងឡាយប្រាជ្ញគឺថាចោឲ្យជាវាចេញឆ្ងាយតសប្បរោគវិនាសតោសោហើយរត់ពួររបស់ជាសត្វវាយតែមានតែសោតាសោវេលាខ្ញុំសូមឲ្យបួងសួងខ្ញុំសូមឲ្យបួងសួងអើយ
អូប្រាំបីទាំងចកម្មងទៅទាំងអូប្រាំបីសំឡោកឲ្យយាងមកអើយប្រគុណខ្ញុំមកជួយឲ្យបោជ័យសំឡងអើយឲ្យយើងមកអើយប្រគុណខ្ញុំមកជួយឲ្យបោជ័យអើយសេរីអើយសួស្តីអើយជោគជ័យអត់ណាដំសេរីអើយសួស្តីអើយស្ដីជោគជ័យអត់ណាដំThank you.
តណាមិនអីទុកណាម្ដាយបាយទឹកអើយបំពុងយើណាកែវណានាងណាបាយទឹកអើយបំពុងបងប្អូនដែលបានមកដល់មួយពីរ
បៃកាសាជីកាសាទេវតាអេសៃទីកាទួសាយើងហើយកូនបន្តិចយើងកាសាទេគឺកូនសុខមរៀបដៃបាទចូលមកមុខទេមកមុខទេមកទីនេះបាទអេលោកតៃស្ទះឡើយកូនមានតៃស្ទះឡើយកូនបាក់ចាក់ចុកដៃផងបាក់បាក់ចាក់ចុកដៃផងមរៀបដៃកូនរត់ដូចឡាគាត់តកូនខាងមកណាមកដៃទីថាលោកមហាលោកអាចារ្យទីបានមកកាមេរ៉ាមកហើយបាទបានណាស់គេថាមួយពីរបាទតាមតាមទីកតាមតាមខ្លួនតាមផ្លាត់រៀបចំកោតាមកោប្រកបទៅតាមកោពីពីយ៉ាងណាគោតាហើយជាខ្លាញ់ខ្លួនខែតាគោព្រមមានធំចាក់ទឹកចាក់ព្រីវិញវិញបានគោតាបដា3ដងបាទមួយពីរបីទៅសាជាមួយតឡប់15នាទីតឡប់ក៏វិញជឿអ្នកថាប្រព័ន្ធសិនបាទបាត់ជើងកតំអញ្ញឹមនៅលើព្រែកព្រំនេះព្រំពេចប្រតាណាស់បងដំណាំអញ្ញឹមតាំងខាងកូនស្រីពលិទ្ធគូបងប្រុសពាក់អាវកត្រង់រៀងខ្ញុំណាស់បាទអាយុចិត្តហើយមើលទៅដូចទៅត្រឹម56បងប្អូនបាទប្រចាំសុខសบายទេណាហើយអ្នកស្រីក៏ណាស់អញ្ញឹមបាទអាចណាស់បាទចឹងនៅលើលោកនេះគ្មានចង់បានអ្វីក្រៅពីសុខភាពល្អនេះទៅទីអឹមសោខាងនេះពួយស្រីណាស់អាចារ្យសុខមាត់បាទសុខសบายទេបច្ចុប្បន្នជាបាត់មានកិច្ចជួបខ្ពស់ខ្ពស់ដល់បណ្ដងបណ្ដងបាត់សូមនិយាយជើងការដូចតទៅលោកមេបាកូនប្រុសលោកមេបាកូនស្រីកូនបាត់អង្គុយលើព្រះព្រំមាសព្រំពេជ្រប្រចាំឯកឧត្តមលោកទៀតជាអិសរាធិបតីដែលបានចូលរួមអង្គុយតាំងពីដើមដៃបណ្ដាលដៃជុំព្រះដៃចប់សពព្រមហើយជាបាត់ជាព្រះបាអាចារ្យបានបង្កាន់ពលារៀបចំអង្គការកូនប្រុសកូនស្រីលោកមេបាកូនប្រុសនាមហៅថាបាត់ជាហុយនិងលោកស្រីលីយឹមលីខំណាបាលីធីមមានកូនប្រុសមួយមានហៅថាជាឆាយណាស់ថាឆាយល្អប្រពៃណែលោកមេបាកូនស្រីបានកូនប្រសាជាប្រុសហ្នឹងមិនធម្មតាទេណាបាទអរគុណណាស់ហើយលោកមេបាខាងកូនស្រីមានហៅថាលោកជាជននិងអ្នកស្រីអោសិទ្ធិមានកូនស្រីមួយមានហៅថាជនរតនាកាលពីថ្ងៃមុនមានលោកដំណើរស្រីទាំង3ប្រាណនិងកាយនិងកងនិងមាសបាត់ក៏បានចូលមកចោលស្ពានមានបន្តីស្អីដឹងក៏ប្រតែខ្លួនអ្នកជាស្រីសតីកតុងទឹកបច្ចៃស្វាយក៏វែងលោកមេបាកូនស្រីក៏បានបន្តបរិបត្តិជាលោកព្រៃជាហៅថាមហាទេពជាលោកអាចារ្យដាញ់ពលាខែឆ្នាំកូនប្រុសកូនស្រីបានពលាត្រូវនៅថ្ងៃ12កើតឆ្នាំខែមកុនត្រូវថ្ងៃទី3មីនាគឺសករាជ2023មក7ព្រឹកល្អពលឹកល្អប្រពៃមានតែព្រៃត្រឹមតង្ហែកូនប្រុសមកដល់ទីអាឋានកូនស្រីដាក់គ្រឿងថោភិមតាការតាមរវៃជាងរៀងតាមរវៃចាំងជាកំដានចិត្តលោកមេបាស្រឡាញ់កូនស្រឡាញ់ចឹងចូលដល់បែអើមានបលូខាន់ស្អាតហើយតែប្រពៃនេះខ្មែរក៏ជាដំណើរការពីពលានេះជបាត់សុំឲ្យចៅមហាតាទីលើកហត់ថងរងជួយលេងបាភាសាសុំអញ្ជើញលោកអ្នកភ្លេងលេងបាត់ពពើOh, oh, oh.
ត់ឆ្ងាញ់នេះបញ្ជាក់ថាត្រង់កឡុងគឺស្រឡាញ់គ្នាណាយកចិត្តវិនិច្ឆ័យគ្នាបាទបញ្ជាក់ថាគោប្រគំព្រៃការឲ្យស្រឡាញ់គ្នាបាទបាត់ប្រហកខឹងបាត់ចិត្តពីចិត្តស្មោះត្រង់ជាមួយគ្នាបើចឹងចៅមហាចៅនេះចៅឯងខ្ញុំដាក់តានិយាយទៅបាច់ចាប់ឡើងមួយអាចារ្យចាំយកគាត់ពីចៃណាបាទអូសុំអង្បាល់មកគូមកបាទបាល់អាយាយបីដងចៅតែកុំបាយកុំតាយាយ1 2 3 4បាទបាទអំបើត្រូវរងគាត់មកមើលតើកតាណាអើអ្នកតឡងស្រីពេជ្រ7តាគឿខុសភៀមបណ្ដាកាសគ្រប់36មុខនេះបាក់រៀបចំជូនភ្ញៀវនៅតាមតុអស់រាប់រយស្គងហើយនៅតែច្រើនទៀតប្រចាំសុំបេះពិសាបាត់បេះពិសាបេះផ្លែអីក៏បានដែរបាទបាទបេះបាទបេះបាទចាំភាសាស្មើគ្នាណាបាទតែនឹងមកតែនឹងមកបាទអស់ភាសាហើយខ្ញុំបាត់ហត់1 2 3បាទផ្លែមានមានម្ដាយក្រអាយកំពះបាយជូរគ្រប់តែជូរបាទគ្រប់តែពេលដែលលោកមេបាបាត់ហក់ភ្លុកមួយទៀតមកបាទមើលស្មៃទៅលោកណាបាទផ្លែឈើនេះគឺបាត់ផ្លែឈើបាទបាទជាតិហើយប្រឡងខាងនោះបាទអត់ជូរទៅអត់បាទនឹងហក់ប្រសា1 2 3បាទឯងចូលមកតាមជូរទៀតទៅបងមកដល់បែកទៀតបាទតែនេះចូលមកបែកទីអូគុណបើចាប់ចាប់បានសុំសួរទៅលោកមេបាទីសុំខាងណាបាទតែពីសាខា17នៅគីឡូលេខ10គីឡូលេខ10ច្រើនចម្រែងចាំបើលឺបើមកវិញគឺជាម៉ាក់ទេ
ឯងនៅខាងណាកន្លែងនោះពូគាត់ទៅមិនបាត់ទៅយ៉ាងខ្ញុំទីនេះអេខ្ញុំឯងទៅណាបាទបាទទៅតាមពីក្រុមសបុកសុំប្រមូលសបុកសបុកទៅកងនាងជ័យជ័យជីអីទៅបាទបាទជីដំរីហោះដាក់រង្វាន់មកអាប៉ាតែមកគុំបាទបាទអស់លើកជុំឡើងបងអស់ចេះខែវសាសម្បត្តិរស់បាទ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 ហើយបាទអ្នកបកែចឹងដំរីអាណាកូនទៅចឹងកងោទៀតផងបងបាទបាទបាទឥឡូវទៅពុកមកដាក់ឲ្យយើងដាក់ឲ្យដាក់ចាក់បាន20ក្បាលហើយអឺបោះអត់លុយតិចតិចបងសុំលុយពីបាមហាសិទ្ធិទៅហុកតោចេញលើឯងស្ទះហើយបាទបើចឹងទេខ្ញុំបាទទៅពីតែខ្ញុំឲ្យខ្ញុំបាទបងបងឲ្យបាទ4នៅជួយទៅជួយលោកយើងតាទៅសុំសិទ្ធិបងចេះស្រីជួយទៅវិញដល់លោកបាទទាំង4អរអរមានសេចក្តីសុខសេចក្តីចម្រើនសូមឲ្យទេវតាជួយប្រោះព្រំហើយថ្ងៃមង្គលការថ្ងៃនេះឲ្យចំណាញ់ដុល្លារហូរចូលលើឈុតឈុតតែម្ដងណាទៀតណាជ័យអងជួយរួមធ្វើសុខណានៃជីវិតគាត់ចង់កូនតើជាគូស្គងនេះគេហៅថាពិធីស្មានពិធីសានពេលខែឈើលោកតាអំបៅមានតែក្រុមតបុតជំនាញផ្ទះសំបែងខែរសាកូនស្រីជំនាញផ្ទះសំបែងខែរសាកូនប្រុសតបតបកាយស្ទឹងនេតិការពីសំណានបានចែកឋានទៅតាមលោកធម្មThank you.
chất bỏ cứ ôm chi vẫn sống ân pra tổ tuôn ra bóng tâm nóng bé đầu ôm bé đông trở cá ôm miếng xuống sâu mi ta rô bình nây xa hà nơi không ôm ân ta tổ tuôn xa bóng tâm nóng bé đông ôm bé đông trời cá ôm miếng xuân xô mi ta cro bình nây xa nơi khnông ôm ra bóng ស្បើយបងរងចាំជាយូរមកហើយចង់លាស្នេហ៍ក្តីស្រឡាញ់ព្រមចាញ់មាសមេតើបងមានចិត្តស្មោះឬទេរឿងរ៉ាវស្នេហ៍មិនមែនជារឿងធំម្ដងពិតជាស្មោះពេញបេះដូងគ្មានបំណងផ្ដោផ្ដងលលីបងមិនយកស្នេហ៍ធ្វើជាល្បែងទេណាជីវ៉ាអូនជាស្រីល្អទាំងចង្រៀងខ្លាចថ្ងៃក្រោយបងណាចិនដាងមួយជីវិតអូនពិតក្លោបសារអូនកាស្មានធ្វើមិនដឹកទៅទៅពើជឿចិត្តទៅមកមិនមានអ្វីសារសៃអោយតែព្រមបងនឹងចូលស្ដីដុនដឹងភ្លៀមតាមប្រពៃណីពីបូរាណនៅពេលនោះអូនស្មងព្រមប្រាណយើងរៀបការព្រោះសង្សារវិញមានស្នេហ៍ជាស្មោះពីបេះដូងគ្មានបំណងផ្ដោផ្ដោលោលីបងមិនយកស្នេហ៍ធ្វើជាល្បែងទេណាជីវ៉ាអូនជាស្រីល្អទាំងចង្រៀងខ្លាចថ្ងៃក្រោយបងណាស់
កងើយលើកហាប់អោថងងើយរងបកងើយបកតើកងើយលើកហាប់អោថងងើយរងទាំងប្អូននេះជាពាក្យពេចន៍របស់ពលរដ្ឋកំប្រងអាស្រ័យនេះពីទីពលរដ្ឋសុខលោកអរប្រឡងនៅក្រុមដំណើរអភិវឌ្ឍន៍លោកអាចារ្យមានពាក្យពេចន៍ប្រកបថាកាត់សក់នេះកាត់សក់ឆ្លងវិញណាពីកាត់សក់នៅលីងមានជាគូស្គរលោកអរស្រស់កំប្រងទឹកត្រង់បន្ទាត់ប្រឡងនៅអតសញ្ញាជាតិនៃពលរដ្ឋជាគាត់លោកអាចារ្យមេដាបេដានោះគង់សុំស្មារតីពេលដែលកាត់សក់នេះស្អាតជាមេដាបេដាគឺជាមេដាបេដាសុំក៏ប្រយ័ត្នសូមមេដាបេដាជាស័យអង្គទូបងកូនមេដាបេដាថាតើអត់ទូភ័យទេកូនឲ្យទៅស្អាតទូល្អហើយមេដាបេដាចាំតែអូនចាំតែវាមើលតាមកាត់សក់ជូនបងកូនមើលតាមកាត់បីដងទៀតក៏មួយបងលឹមទី3ស្ទះមើលកាមេរ៉ាមួយកូនកូនប្រុសមានហៅថាបាទកូនប្រុសនិងកូនស្រីកាត់ទៀតបាទកូនប្រុសមានហៅថាជាឆាយឲ្យកូនស្រីបាទជុំវឌ្ឍនាបព្វជិគុព្រះវិសាភិអតិជិតមែនលោកអាចារ្យកូនទីបុត្រទឹកបុត្រទីតរបីសង្គមរោគដល់សកម្មវិស្ដេចទេវតាយើងចាក់តាំងក្រុមកំសេចក្ដីអសរនាំនៅវត្ថុទឹកនិងត្រៃមានអក្រប្រាក់ដែលជាកំណត់របស់សកម្មវិស្ដេចស្ដេចទេវតាយកប្រទានលោកមហាសិទ្ធិដើម្បីធ្វើពិធីសង្កត់សង្ហាវិសាសិទ្ធិគ្រប់ប្រភេទរបស់លោកនៅក្រុមកូនអភិវឌ្ឍន៍ទាន់ពេលវេលាស្គមនៃបងជាងងបាទពលិទ្ធូអ្នកមានគុណតំបួនបាទពលិទ្ធូតាល្ងៃពិតតារអស់ពីរុកពីរអានពលិទ្ធូអ្នកដល់ដល់បីពលិទ្ធូស្រស់ស្រស់ណាស់ថ្ងៃនេះពលិទ្ធូអ្នកមានគុណដល់ដល់ដល់បងបានអ្នកទាំងពីរនឹងស្អែកដល់ថ្ងៃបងតនីគាមុនថ្ងៃមុនកាត់សក់គេតែតែចឹងបងមកវិញពលិសចាប់ជាប់ត្រឹមខែកំពង់ស្ពឺ
សួរពលិថាបងបងឲ្យគាត់ខ្ញុំធ្វើអីខ្ញុំមកពីកាត់សក់ការគេទេគាត់ថាអូនថ្ងៃក្រោយអូនឯងបើទៅខាងកំពង់ស្ពឺត្រៃទៅជិនមកវិញហាមដៃកុំអង្គុយក្នុងឡានដោះអាវពលិគាត់នឹងសម្បានទៅកញ្ញូអូនថាអូដល់ដល់កញ្ញូឡើងត្រូវបាំងត្រូវខ្លាយឥឡូវមេព្រៃតែចាប់តែជ្រើសកោចាប់តែកញ្ញូតែថ្ងៃនេះយកបានប្រឡងតំទេវតាសម្រាប់ចុះកន្លែងណាតាជាក់តាជុំកន្លែងហ្នឹងតម្រង់តម្រើដល់កូនប្រុសកូនស្រីថ្ងៃមុនទៅកាត់សក់គេនៅខាងអូស័យហ៎ឥឡូវកូនកន្លោះហូបកំមកបានមានវាសនាទៅលើអំលឹកបាត់ហ៎ឥឡូវក៏បានយុការគ្រូព្រៃចេញក្បាលមកតាក់មកចាបងនឹងហើយសារបៈប្រមងចងបឹង
ចាបងពុតជាស្អាតមែនចាបងចំណាយរូបអូនទេពធីតាស្រស់ចំណាយតូបធីតាបងគឺថាទេពរាសម្រាប់អូសម្រាប់ក៏ស្រស់ដែរម្ចាស់បងសម្រាប់ក៏ស្រស់ចាតែក៏ឃើញថាខ្ញុំសម្រាប់ខ្មៅប៉ុណ្ណឹងថាខ្ញុំខ្មែរឲ្យពុកចឹកខ្សែម៉ែបុកទៀតអូលុយប្រាក់រាប់ពាន់លៀនចង់ទិញអូនឲ្យតែភីអាស៊ីក៏បានអូណាម្ចាស់បងតកោចាស់ណៃតកោចាស់ទៅចាស់ជម្រាបសួរម៉ែអែដាំលោកទៀវចាស់គាត់តកោចាស់ចាំម៉ាក់គាត់អ៊ូមេនីអ៊ូមេនីចាស់ពុកអ៊ូសាំគួយអាចារ្យបងប្អូនគាត់ណាអ៊ូអីគេបងអ៊ូសាំកប់អ៊ូសាំកប់អីគាត់នឹងអ៊ូខំចាស់ណាអ៊ូខំស្មាហីក៏ថាសង្កប់ហ្នឹងແລະຈົ່ງປາບອນອາຍໃສຈ້າບ້ອງຊູອົດອາຍຈ້ອງໃຫ້ໃດເລື່ອງຫນຶ່ງເລື່ອງອີ່ທີ່ບ້ອງຈ້ອງຊູເລື່ອງບໍ່ໄດ້ຫນຶ່ງຊູອີ່ໃສຊູໄດ້ຄ້ອຍຄ້ອຍຈ້າຈັບປະເທດໄມ້ເຈົ້າດາວຈ້າຍໍຕາປະເທດທີ່ຈ້າຊູຕາທະເຮຍໃນໂລກພົກໂລກມີປະມານປະເທດມີມີ3ປະເທດນະມາຈ້າມີທະເຮຍໃດຄ້າມີທະເຮຍຈືງກົກທະເຮຍອາກາດທະເຮຍຈືງຕັກບ້ອງທະເຮຍ3ປະເທດມັນເປັນທະເຮຍຈືງກົກທະເຮຍຈືງຕັກເດຄືທະເຮຍປອກທະເຮຍໃສພິດທີ3ដែលមានភេទទី3ណាមកធ្វើតាហៀនណាបងអីឲ្យធ្វើបេតាហៀនទៀតធ្វើបេតាហៀនទៀតអើយលយលយណាបងមិនធម្មតាទេសម្រាប់បងចាមានបងយើងបែកទេចាឲ្យប្រុសធ្វើបាច់ភេទទី3ធ្វើបាច់ណាបងបងធ្វើភេទហៀនវិញបងជាពុទ្ធទោះនេះព្រឹងអីតាហៀនប្រុសហើយចូលភេទទី3ធ្វើមិនទៀតទៅម៉ែបងឯងហើយចូលជ្រៀងម្ដងណាទៀតឲ្យធ្វើមេតាហៀនណាអីឡើយណាកែបងគេទូលលៀសលក់អូចេះទូលលៀសលក់ទៀតលោកតាបងស្រីចាតាលក់អេលៀសនេះចាមកបងថាបងថាទៅចាហ្នឹងហើយទៅដល់មុខទៀតគេវាយគ្នាគេវាយគ្នាអូគេវាយគ្នាតាដល់កាត់មុខផ្លាត់ទៅតាលោកតាអេគេធ្វើអីហ្នឹងមកចាញ៉ែញ៉ៃមិនងងហើយតាឆ្ងាយបាច់បងតាក៏ប្រាប់តាគេវាយគ្នាម្នាងអើយហើយទៅហើយមកចឹងគេថាគេស្គាល់តាឲ្យគេថាបេបាយណាគេមិនចាបាញ់តែនោមហើយតាឆ្ងាយមកចឹងតាឆ្លើយត្រង់គាត់ថាឲ្យតាប្រភេទទី3គេបាយទាំងអស់ស្រ័យបលាលាអឺលាលាតាគាត់ដឹងណោះហើយតាពេលឬសុំគេរវាយយកប្រុសបារឲ្យលាលាលាបាត់ចាអង្គពុកម៉ែបងអូនអាដាមលោកទីវ៉ៃចាំគាត់សង្ហាខ្លាំងសង្ហាអីទាំងមិនអត់ទៅមិនញ៉ាំចុកទៅចុកទៅថ្ងៃមកសួរខ្ញុំមកចុកទៅបបោឆានចាបបោឆានគាត់មកសួរខ្ញុំតែចេះគេស្អីស្អាតមកកាត់សក់មួយណាគេហ្នឹងគឺយកបងតែបងអើយខ្ញុំមកកាត់សក់មួយនេះសម្រាប់ហើយតើហ្នឹងចង់ធ្វើថាម៉េចដែរអូនងាប់ហើយអូនឯងមិនគួរណាមកកាត់សក់មួយនេះសម្រាប់ហ្នឹងទេខ្មៅក៏ខ្មៅខ្មៅហ្នឹងហើយហើយមុខហ្នឹងក៏អព្រោះគេជឿអព្រោះទៀតហ្នឹងហើយតែចឹងខ្ញុំកាន់ជើងមកឯងកាន់ជើងណែពូតែក៏ថាគាត់ចឹងថាគាត់ចឹងហ្នឹងហើយគាត់ស្អាតហ្នឹងគាត់តារាល្បីទៀតចាហើយគាត់ជីឡាណាបងទាំងឡានបានមកពីណាឯងបងលោកទៀតបងលោកបងតើថាហើយតែលេងសឡំបងប្រាច់តែខ្ញុំប្រាប់អូនឯងទៅថាខ្ញុំខ្មៅប៉ុណ្ណឹងថាប៉ុណ្ណឹងមិនបងទីពេទ្យមួយនៅចិត្តផ្ទះខ្ញុំខ្មៅនេះដបងនេះតែនិយាយបងឯងក៏បាក់គេបងបែរតើខ្ញុំតែខ្មៅណាបាក់ដបងពីចិត្តថាបាំងស្អីអ្ហ៎អញ្ចឹងអឺដល់ពេលណាទៅសាបងដូចក្មេងថាចេះក្មេងទីទូចាតែយាយយាយយាយឯងខ្មៅអញ្ចឹងហ៎អញ្ញាមកចេញខ្មែងសតតែខ្មែងតាបុកអីចៃអូដល់ថ្នាក់ខ្មែងប្រាប់អញ្ញាមដល់ពេលទៅខំយកខំខ្មែងបងខំខ្មែងបងខ្មែងលឺ
អាចចាំមើលតែអញត្រូវប៉ាន់ទីឲ្យសោះជើងអើហេទៀតអូខាងក្បែងហ្នឹងចាយដល់ហើយអត់ដីទៅជើងផ្សារបាំងអស័យត្រូវបិច10000ដុល្លារយើង10000ដុល្លារនេះជុំក៏តំណាងតំណាងហ្នឹងបងស្របបបឲ្យហៅកូនកមុំ3 4រយៈកូនណាណាទៅតិចទៅដោះគោមកឡានការ៉េចាក់ចូលអង្គគោះចាក់ឲ្យម៉ែម៉ែចុះទៅតាមអសរក៏ឲ្យចាញ់អាខ្វៃឆ្លើយទៅកូនអឺឲ្យតែឲ្យតែតិចបានណាបងមកឡានការ៉េបប3ដាក់ម៉ែកូនលួចគោះប្រយោគតុកតុកពេញអង្គចុះទៅតាមផ្លែចាចាំញ៉ាំចៃញ៉ាំបងមកចៃស្អីសមោជីផ្ទៃខ្ទេចហេឲ្យបានសមោស៊ីផ្លែចឹងបងដល់ដល់គោទៅឆុងខ្វៃហើយយើងជុំឆ្នាំម៉ាក់នោះគាត់ចាញ់ហើយហើយចាកូននឹងជុំទៅតិចទៅក៏មិនមើលណាបងកូនទៅតិចតាតិចយកមកឆុងដល់ពេលទៅដល់ចង់វាអស់ទៅតិចណាដល់គោឆុងខ្វៃមកអឺឥឡូវទៅពីដល់ចាំមកចាំបងចៃលេខសារលេខសារចុះមកដល់ឋានកដាលមកចាស់អូនចាហើយជួយក្ដុំឆែកកែឆាមកខែផ្សាហើយបងបើដៃបើទៅទី1ទៅមានបលឹងបើអើស្អាតណាស់បងណាទៅកាយអត់ទៅកាយណាអត់ដឹងទេអត់ដឹងបងមកព្រឹកអត់ស្រួលអត់ទៅតាស្រួលទៅខាងកយអូនៅខាងកយអូប្រចាំទៅច្រកមកណាខាងកយប្រចាំទៅច្រកបាត់បាវអីប្រចាំច្រកបាត់បាវមកចង់ខ្លួនខ្លួនបាត់បានដល់ឡានរបស់ដល់កូនបាវអូចាំហីបើទៅទី2អឺហើយបងឯងមើលសក់បើខោដាល់ទេបើទឹកទៅយើងខ្ពស់ពណ៌អឺនេះនេះដល់អស់សក់ចាប់ចាប់បាល់ណាបាត់ដល់ព្រឹកចាំអឺអឺហើយចាំហើយមកនៅណាវិញបងឥឡូវមកនៅស្រុកខ្មែរនឹងកាន់ខាងយកសាលាខាងយកសាលាអូនឹងគាត់ខាងនឹងយកសាលាអូនឹងយកសាលាអីគេបងយកសាលាឈរទៀតយកសាលាឈរទៀតមិនគាត់បរៀនចាស់ចាស់ធោះអាសាលាឈរទៀតចាំមកចិត្តទី3ហើយចូលរៀនស្វាត់ជាងគេបែបចាំបាទអត់បានបានដល់ទឹកបោកចាហើយចាំគាត់ពាក់ក្បាលឡើងថៃបងអីមិនធម្មតាទេហើយចាំទុកអូនទៅកោចាំចឹងលោកតាជឿហើយនៅទីក្រុងអីគេបងតកែពេជ្រទៅទីក្រុងស៊ីហៃលោកលីអូកោគាត់ណានេះចូលតកែពេជ្របងណាដល់ក្បាលទុកបាទទីគាត់ពេជ្រពាក់ពេជ្រនៅក្បាលហ៎ដល់ជាទេអាពេជ្រអាពេជ្រទៅពេជ្រទូទូទេពាក់ខាងនោះចាំបើពេជ្រធំធំយួរចោលដល់គោបងហើយយកកណ្ដាលមកបៅទៀតខ្លាចយើងឃើញនៅមកនឹងយកពេជ្រមកពីគាត់សុំមកគ្រាប់មកបងអញ្ចឹងមកពីគ្រាប់ហីមកពីគ្រាប់ចាអូមើលខាងនេះបងឡានអូកំប្លង់ផ្ឡង់ចាកញ្ញាទី1សាច់សខ្ចីនៅមើលសាច់ថាទៅមើលថៃថាអញ្ចឹងកញ្ញាទី2សផ្អើនៅមើលបែកទៅមើលបែកកកកញ្ញាទី3ចៃលក់ដោយតកូនធ្លាប់ទឹកកឡូ6អូខ្ចីជាងគេដល់ចៃទី2ចាតែស្គាល់ខ្ញុំអូស្គាល់ហើយទៀតកញ្ញាទី3ស្គាល់ខ្ញុំចាំគាត់មកដល់ព្រឹកវិញហេអាយដឺអាយដឺណាចាំមែនអឺលុយហ្នឹងចាំសួរថាជួបខ្ញុំដែរណាគាត់ស្គាល់ខ្ញុំដែរណាអឺអ្នកធ្លាប់ឃើញបងឯងធ្វើឈ្មោះទៅកន្លែងនេះព្រះអូអីគេចំណាំមកចំណាំថាបងខ្ញុំធ្វើទៅធ្វើឈ្មោះអីគេឈ្មោះនឹងឈ្មោះអីគាត់ដាក់សំលុយទៀនមែនចង់សំលុយគេមែនមែនទេបងឯងកាត់ចប់គេណាស់ហ្នឹងអូណាស់ស្ងាយណាស់ស្ងាយអូនលេចាំមកបងឯងអត់មានគ្រួសារទេអត់មានទេគាត់លេទូរស័ព្ទខ្ញុំ6ដងហើយអត់តឲ្យយើងសួរថាដេញថែឆ្នាំមកត្រូវសិនចាំឲ្យលេខទូរស័ព្ទហេតើដេញថែឆ្នាំធ្វើអីគាត់ជួលភ្លេងអូជួលភ្លេងទីបងត្រូវឲ្យសំឡយយើងដល់ទឹកម៉ោយហ្នឹងហើយអើលើដៃចាស់គាត់ប្រាប់ឲ្យគាត់ថោអីសោះយើងមកបៃម៉ោយទៀតណាណែគាត់ដៃមកគូកដាលអូយបងហើយស្អាតស្អាតគោកដោះខ្សែកប៉ុនខ្សែកាបចាស្អាតណាបងចាទីចោលទៅចោលឆក់ឆក់ចោលឲ្យភ្លេងចាប់វិញអីមិនបានឆក់ឲ្យវិញទេដល់ភ្លេងចាប់ចាំ
អូកន្លោះហ្នឹងអូនដល់មកចាម៉េចនេះអូនឯងបើដាក់ពាក្យចាក់ក៏ពូថាចិញ្ចាំប្រាក់ណាតែស្មាបើចាលោកវិជ្ជាជំនាញប្រាក់ទទួលសរការបានចិត្តទោះចិត្តទាំងអស់ចាបងហើយស្គាល់កម្លាំងបងធ្វើការអីដែរបងធ្វើការរងឯណាចាអត់ដឹងទេអត់ដឹងផងបងនៅក្នុងក្រុមអូនមួយប្រាក់ខែ3000ដុល្លារបង3000ដុល្លារអីយីពីកូនកំបងមានសំណាងណាបងមានសំណាងបាច់ចាមានសំណាងអ្នកស្អែកនឹងការហើយ19ក្បាល1 3000ចាយកមកដល់ចាក់ពុកឲ្យប្រពន្ធតាមរៀលអេ3000ឯងតាមរៀលចៅណាទីចិត្តណាបងតាមរៀលនឹងតែហូបប្រចាំថ្ងៃចា3000ចាយមួយថ្ងៃអស់មកដល់ដីបរិយចាក់វិឡាទៅ30ទៅយកចាដូចយើទៅអូបងឲ្យមើលខាងកូនកំងស្អាតស្អាតណាស់មកចាក់បងនិយាយពីសំអាងការវិញបងតុបតែងបរាណចាំបរាណសម័យចាំសម័យមកចាក់បងចាក់មូលក្រឡាប់ដីបងចាំថ្លាចាំថ្លាសក់ដីព្រមបរាណញាម5ប្រៃមិនមែនហើយចៅទេវតាដូចយើងដែរចាដល់ពេលហើយគាត់មកប្រទេសសន្ធិទៅខាងកដាលទៅតាមគូព្រេងព្រឹទ្ធាចាឲ្យកូនកូនខ្ញុំដែរតាបងជាកូនកូនដែរចាកូនកន្លោះកូនខ្ញុំចាកូនដែរបងកន្លងគ្នាអាយ៉ាចាកូនយើងមករៀបអាពាហ៍ពិពាហ៍នេះខ្ញុំមកទៅសំរេចសំរេចទៅសំរេចកន្លងណាសំនេះបងឯងរៀបផ្ទៀងហ្នឹងហើយកូនខាងមានផងនិយាយចាំឥឡូវចេះណាអូនណាចាមកចាំបងឥឡូវយើងរកឃើញអស់ហើយចូលសួរចាស់ប្រុសទី1ទៅក៏អូនចូលទៅសួរប្រុសទី1ប្រុសបាត់តែចាស់ទៅសួរទៅយ៉ាងនេះសួរបងទី1សាពាក់បែរតាទៀតស្អាតណាស់បើតាទៅទៅឲ្យដែរបងទៅទៅឲ្យដែរដល់ខាងកងកន្លោះកាត់ពីអ្នកប្រធមហ៎ចាអត់ក៏តែរៀបតាមប្រធមអូប្រហែលពីកំភ្លើងឯងបងពីកំភ្លើងធម្មតាអ្នកការពារតែនិយាយកំភ្លើងឯងនិយាយកំភ្លើងមកឲ្យបងអឺទុកមិនចាទុកមិនចាពេលប្រធមនោះឯងអ្នកប្រធមក៏អត់យកកំភ្លើងមកចឹងមកចូលចង់សួរថាកំភ្លើងអ្នកប្រធមនោះប្រហែលម៉ានដែរគួរសមដែរគួរសមប្រធមគួរសមដែរប្រវៃម៉ាចាប្រវៃម៉ាទៅអូយចិត្តថាវិញវិញម៉ែអូនេះប្របាយទៀនលៀងអស់ហើយប្របាយទៀនលៀងអាយគេមកលៃដែរទៅបងពណ៌ហើយពណ៌ពណ៌ឈើវិញពណ៌ឈើគេក៏ភ្លើងគាត់ពណ៌ឈើនេះបើក៏ភ្លើងខ្ញុំក៏ញុំទៅនេះបងបានញុំអូបានញុំភ្លើងណាអូស្មានតែមានអ្នកប្រុសខាងណែអូហើយជើងអ្នកប្រុសមានស្គាល់តែលោកផាណាម៉ាសម្បានណោះចាជើងជុំទៅទីណោះតែមើលនឹងជុំអរេដល់ឃើញគាត់អស់ហើយទៅទៅខ្ញុំទៅខាសួរអានេះមិនតាមជើងបបតមួយព្រួយខ្លាចមិនបានបងដល់ទៅពីសាប់បាត់យកមិនគួរនំវាំងណណាមិញហ្នឹងអាយកថាទី3ណប់ឯងហ្នឹងហ្នឹងអានេះមកពី
ថាគេស្គាល់ពីមែនយល់ហើយឈ្មោះអីកូនញ៉ាមកកញ្ញាហើយផ្ទះនៅណាកូនគាត់ហើយនៅមកជាគេបាសានទៅលើជីបាសាទៅពីអ្នកអត់ទៅការអត់បានចឹងហ៎ពីបើជីហាសាក្រោហើយសួរថាចូលចិត្តហើយមកកន្លែងហ្នឹងដើម្បីអីដែរកូនអ្នកបណ្ដោះកូនណាអ្នកបណ្ដោះណាកូនញ៉ាំពេលដល់ជុំហិតោកូនអត់មានកម្លាំងបន្តគេបានតែជឿបានអីទៀតនៅនេះខ្ញុំចង់សួរតិចខ្ញុំណាចយណាសាទៀតណាចយណាសាទៀតអាចយណាសាទៀតយាវិញយាវិញអីបើចាំណាចាំចាំទៅចាយលុយអាចយទៅក៏ទៅបានឲ្យចូលដែរណាហ៎ពីសាយចូលដែរបងអីពីសាយចូលដែរលុយទៅទាំងកោបាទតែត្រូវឲ្យដល់អូនលើតែឡើងបោះជុំយកនៅត្រៃមេត្រាប្រាប់តាមដល់មកគុណស្គាល់ពីស្រីទេវតាជុំយកនៅត្រៃមេត្រាប្រាប់តាមបានដូចស្រីណោះហើយអស់ហើយលើកចាប់ដាក់ណៃបុត្រតែកាត់ចောက်គេកែកពងចាមម៉េចបងអស់សាក់មកវិញដល់យកអស់សាក់ឡើយអើយធ្វើមកយកអស់សាក់ចាំយ៉ាងជុំជុំជុំបាននេះកាត់ទៅនេះស្រីទេវតាសុំសាំងធម្មតាដល់លីសុំដល់ហើយគាត់ដល់ពេលគិតលើនេះ40000មកគប់ចាំបងតែចេញជុំមកទៅជុំទៅអីគេនេះលោកឯងគេក្រាំងក្រាំងទៅចាំបងនឹងដើម្បីបំពេញសេរីសួស្តីនឹងវិថាជូនដោយសុចិត្តដោយស្ម័គ្រស្មោះមិនយកអីទៅវិញទេហើយបើលោកមេបាជូនអាំងប៉ាវកុំភ្លេចយកទៅចាក់សាំងផងបាទរ
ាត់សក់ហើយជ្រងថ្មីអូនណាថ្លៃសូមសារភាពដែរថាបងស្នេហ៍តែស្រីទីងថាស្នេហ៍យ៉ាងខ្លីតែមានន័យអត់កណនីអូនសូមផ្ញើវាស្នាជាភាងរាហើយសូមធានាជាពេលផ្ទៀងដ៏សែនល្អបងជាស្វាមីស្មោះសរទោះមានក្រភាក់ក្តី